នាងខ្ញុំសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានទស្សនា PMS អរិយធម៌ខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីៗជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃអាទិត្យទី31ខែតុលាឆ្នាំ2021ត្រូវនឹងថ្ងៃ10រោចខែអាសត់ឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565សម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់ដឹងអំពីជោគជតារីស័យក៏ដូចជាចង់ដឹងអំពីលៀបសការៈលុយកាក់ការរកស៊ីនិងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលៀបជ័យនៅក្នុងថ្ងៃអាទិត្យនេះនៅពេលនេះនាងខ្ញុំសូមបកស្រាយបញ្ជាក់ដូចតទៅឆ្នាំលៀបសំណាងទាំង5មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំថោះពងមនុស្សស្រីឆ្នាំអសញ្ពងមនុស្សប្រុសឆ្នាំមមែពងទេវតាស្រីនិងឆ្នាំចពងយក្សស្រីរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតថ្ងៃនេះអាជីពការងាររបស់លោកអ្នកកាក់កប់ខ្លាំងណាស់លោកអ្នកគឺអាចសម្រេចផលល្អប្រសើរសម្រាប់ការងារទាំងអស់និងទទួលបានការជ្រោមជ្រែងកាន់តែប្រសើរផងថ្ងៃនេះលោកអ្នកមានទ្រព្យសំណាងដែលនាំមកពីមនុស្សពីឆ្ងាយមិនត្រឹមតែប៉ុណ្ណោះទេក្តីរំពឹងដែលអ្នកបានរងចាំនឹងកើតឡើងចំពោះលោកអ្នកចំពោះឱកាសនានានៅក្នុងថ្ងៃនេះកើតឡើងច្រើនសូមលោកអ្នកចាប់អារម្មណ៍និងធ្វើយ៉ាងណាកុំឲ្យឱកាសនេះកន្លងផុតទៅឲ្យសោះបាទទោះបីជាលោកអ្នកទំនងជាមិនទាន់ទទួលបានភាពជោគជ័យដល់អស្ចារ្យក្តីនៅក្នុងពេលនេះគួរឆ្លៀតឱកាសពង្រីកអាជីវកម្មផ្ទាល់ខ្លួនពិតហើយថាអ្នកមិនគួររំពឹងលើលទ្ធផលរហ័សពេកនោះទេអ្វីអ្វីគ្រប់យ៉ាងមានពេលវេលាសមស្របរបស់វាសូមលោកអ្នកប្រឹងប្រែងស្វែងយល់អំពីស្ថានភាពដែលនៅជុំវិញខ្លួននិងស្រាវជ្រាវប្រមូលយកព័ត៌មាននានាក៏ប៉ុន្តែសម្រាប់លោកអ្នកដែលជាអាជីវករមិនគួរចោះរកស៊ីនោះទេប្រសិនបើអ្នកមិនទាន់មានទំនុកចិត្តទាំងស្រុងលើជំហានរបស់អ្នកឆ្នាំមធ្យមទាំង5មានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំមមីពងទេវតាស្រីឆ្នាំវកពងយក្សប្រុសឆ្នាំរកាពងយក្សប្រុសនិងឆ្នាំកុលពងមនុស្សស្រីរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមនៅក្នុងរយៈពេលនេះលោកអ្នកទទួលបានអំណោយផលសម្រាប់ដំណើរការវិជ្ជាជីវៈនិងការបញ្ចេញគំនិតច្នៃប្រឌិតក៏ប៉ុន្តែសូមលោកអ្នកគួរប្រុងប្រយ័ត្នជាពិសេសប្រសិនបើអ្នកចង់ផ្លាស់ប្ដូរការងារឱកាសគឺថាអ្នកនឹងអាចនឹងជួបបញ្ហាហិរញ្ញវត្ថុកាន់តែអាក្រក់ឬធ្វើឲ្យប៉ះពាល់ដល់អាជីពផងដែរអ្នកប្រហែលជាត្រូវវិនិយោគច្រើនសម្រាប់ការបណ្ដុះបណ្ដាលដូច្នេះលោកអ្នកគួរគិតពីរបៀបកែលម្អស្ថានភាពហិរញ្ញវត្ថុរបស់លោកអ្នកចំពោះរកិច្ចការងារនិងមុខរបរអាជីវកម្មរបស់អ្នកកំពុងមានសញ្ញានៃភាពរីកចម្រើនដ៏ល្អប្រសើរក្នុងពេលស្របគ្នាបញ្ហាប្រតិក្រឡាតិចតួចគឺអាចកើតឡើងក៏ប៉ុន្តែលោកអ្នកគឺអាចដោះស្រាយឬមិនដោះស្រាយក៏នឹងមិនធ្វើឲ្យប៉ះពាល់ដល់បញ្ហាដល់អាជីពការងារនោះទេនៅក្នុងពេលនេះទំនាក់ទំនងត្រូវតែសម្អិតសម្អាងជាងមុនពីព្រោះនៅក្នុងចំណោមទំនាក់ទំនងល្អក៏មានទំនាក់ទំនងខ្លះបង្កជាបញ្ហាផងដែរសម្រាប់ឆ្នាំធ្លាក់ចុះទាំងពីរមានដូចជាឆ្នាំខាលពងយក្សស្រីឆ្នាំរោងពងទេវតាប្រុសរាសីរបស់លោកអ្នកដែលកើតនៅក្នុងឆ្នាំទាំងពីរថ្ងៃនេះគឺស្រុតចោះនៅក្នុងថ្ងៃនេះមិនបានមើលឃើញការផ្លាស់ប្ដូរសំខាន់ៗនៅក្នុងកាលវិភាគរបស់អ្នកនោះទេលុះត្រាតែអ្នកត្រូវតែចំណាយកម្លាំងកាយច្រើននៅកន្លែងការងារទើបអ្វីៗនឹងអាចកែប្រែបានប្រសើរជាងមុនប៉ុន្តែបើទោះបីជាយ៉ាងណាក្តីលោកអ្នកអាចចល័តការគិតពិចារណានិងអារម្មណ៍បានល្អប្រសើរដែលអាចសម្រួលឲ្យអ្នកយល់ដឹងអំពីការបញ្ជាបញ្ហាបានច្រើនដោយឡែកសូមលោកអ្នកចងចាំថាការរក្សាពាក្យសម្ដីនិងអាកប្បកិរិយាជួយសម្រួលផលរំខាននៅក្នុងការងារបានច្រើនក្រៅពីនេះការផ្លាស់ប្ដូរកន្លែងការងារជាករណីដែលលំបាកបំផុតអ្នកអាចខាត់បងច្រើនដូច្នេះសូមកុំទាន់ផ្លាស់ប្ដូរការងារនៅពេលនេះនាងខ្ញុំសូមគោរពអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃអាទិត្យទី31ខែតុលាឆ្នាំ2021សូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីៗជារៀងរាល់ថ្ងៃនៅពេលនេះ PMS អរិយធម៌ខ្មែរក៏សូមអរគុណសូមជម្រាបលា